សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Rotha ធូបបាទថ្ងៃនេះផងដែរជួបគ្នានៅវីដេអូថ្មីដែលខ្ញុំនឹងលើកយកនៅចំណុចសំខាន់ណាមួយចំនួនអំពីការតំណាក់តំណងគ្នារវាង YouTube ហើយនិង Facebook មកបង្ហាញដល់អ្នកទាំងអស់គ្នាតាមពិតទៅក៏ជាចំណេះដឹងតូចតាចមួយដែរដើម្បីក៏ការចែករំលែកនៅចំណេះដឹងអីយ៉ាងណាអូខេវីដេអូនេះគឺខ្ញុំចង់ផ្ដោតសំខាន់ទៅលើទីមួយនោះគឺតំណាក់តំណងរវាង YouTube ហើយនិង Facebook តើពីមុនតំណាក់តំណងយ៉ាងម៉េចឥឡូវតំណាក់តំណងយ៉ាងម៉េចអញ្ចឹងណាហើយទី2តកតងទៅនឹងការ share video ណា share video ពី YouTube មក Facebook ហ្នឹងហើយមិនតើ Facebook page មិនតើ Facebook account ឬក៏នៅក្នុង group អីទេអញ្ចឹងណាចំណុចមួយទៀតគឺចង់និយាយអំពី share video ទៅកាន់ពី YouTube ទៅកាន់ website ហើយមួយទៀត share video ពី YouTube ហ្នឹងគឺទៅsocial media អញ្ចឹងណាហើយចំណុចមួយទៀតគឺចង់និយាយអំពីការរក4000ម៉ោងហើយនឹងការរក subscribe ដោយប្រវាស់ដៃគ្នាអញ្ចឹងណាដើម្បីគ្រប់4000ម៉ោងហើយនឹងក្រុម subscriber អូខេអញ្ចឹងមុននឹងចូលរៀបរាប់ទាំងអស់ហ្នឹងខ្ញុំសូម promote page តិចជាស្រ័យហ្នឹងហើយអ្នកអរគ្នាបានឃើញវីដេអូហើយសូមជួយមើលវីដេអូខ្ញុំផងហើយសូមជួយ subscribe channel ខ្ញុំផងហ្នឹងហើយជួយប្រវាស់ដៃគ្នាទៅព្រោះមានអីមានតែគ្នាយើងហ្នឹងហើយជួយគ្នាទៅវិញទៅមកហើយបាទមានវីដេអូណាមួយខ្វះខាតត្រង់ចំណុចណាជួយ comment មកខ្ញុំនឹងកែឡើងវិញហើយខ្ញុំធ្វើវីដេអូឡើងវិញអញ្ចឹងណាឬក៏អ្នកទាំងអស់គ្នាចង់ដឹងអំពីអ្វីបន្ថែមខ្ញុំនឹងធ្វើជូនអញ្ចឹងណាអូខេឥឡូវយើងងាកមកចំណុចយើងវិញអញ្ចឹងខ្ញុំនិយាយចង់និយាយអំពីទីមួយគឺការទំនាក់ទំនងរវាង YouTube ហើយនិង Facebook ពីមុន YouTube ហើយនិង Facebook មានទំនាក់ទំនងគ្នាយ៉ាងងាយស្រួលក្នុងការ share វីដេអូមានន័យថាយើងគ្រាន់តែចុចវីដេអូនេះហ្នឹងហើយ copy link នឹងមកហើយបន្ទាប់មកយើងចូលកន្លែង page នេះយកមកផាកន្លែងប៉ុស្តិ៍ហ្នឹងមកហ្នឹងហើយអញ្ចឹងពីមុនអ្នកទាំងអស់គ្នាធ្វើយ៉ាងហ្នឹងហើយធ្វើយ៉ាងមានធ្វើយ៉ាងហើយយើងទៅសេអត្តបទមកជាការស្រេចប៉ុន្តែឥឡូវគឺមានលក្ខខណ្ឌថ្មីហ្នឹងហើយមិនត្រូវធ្វើយ៉ាងទេអ្នកទាំងអស់គ្នាបើធ្វើយ៉ាងអាចមានបញ្ហាណាមិនត្រូវមិនត្រឹមត្រូវតាមគោលការណ៍របស់វាពីមុនធ្វើបានតែឥឡូវអត់ទេអញ្ចឹងណាយើងត្រូវធ្វើមិនហ្នឹងហើយនឹងយើងត្រូវធ្វើមេទី1ហ្នឹងយើងអ្នកទាំងអស់គ្នាចូលនៅក្នុង YouTube account អ្នកទាំងអស់គ្នាហ្នឹងពេលដែលយើងបោះវីដេអូហ្នឹងតើមកអ្នកទាំងអស់គ្នាដាក់លើនេះចុចមកយកពាក្យថា view on YouTube នេះ view on YouTube ចុច line ហ្នឹងមកហ្នឹងហើយយើងវាចេញបែបនេះអ្នកទាំងអស់គ្នាយើងចេញបែបហ្នឹងហើយអ្នកទាំងអស់គ្នាយើង scroll ចុះមកក្រោមតិចមកហ្នឹងហើយតើមកមានពាក្យថា share យើងអ្នកទាំងអស់គ្នាចុចទៅពាក្យថា share ហ្នឹងមកអូខេយើងវាមានពាក្យថា share in a post create post ហ្នឹងហើយអានេះសម្រាប់ subscribing ទេទីមួយ embed នេះមានន័យថាគឺការឲ្យ code ណាឲ្យ code បង្ហាញ code ដើម្បីបង្ហាញទៅលើដាក់លើ website អីចឹងណានេះ code ដែរ iframe នេះយើងយក code ហ្នឹងទៅដាក់លើ website ទៅដាក់អីចឹងទៅដើម្បីវាបង្ហាញវីដេអូហ្នឹងអូខេយើងទី2គឺ Facebook នឹងឯងត្រង់ចំណុចនេះដែលខ្ញុំចង់និយាយអំពីការតំណាក់តំណងរវាង Facebook ហើយនឹង YouTube ហើយការ share វីដេអូពី YouTube នឹងគឺទៅ Facebook នឹងឯងអញ្ចឹងសប្តាហ៍នេះឆ្នាំ2020នេះគេធ្វើបែបនឹងហាមផ្ដាច់ copy link ហើយយកទៅផាសណាខកគូកាអូខេយើងចុចកន្លែងហ្នឹងខ្ញុំបង្ហាញទី1ខុច Facebook នឹងចុចមកវាចេញលោតផ្ទាំងមួយទៀតអញ្ចឹងវាចេញបែបនេះអ្នកនរគ្នាឃើញទេយើងចេញបែបហ្នឹងវាគេសួរនេះ share to you feed or story ហ្នឹងហើយអញ្ចឹងយើងចុច line នឹងលើមកវាមកយើងសួរយ៉ាងអីប្រាប់អញ្ចឹងយើងបន្តគេឲ្យជ្រើសរើស share on friend timeline ហ្នឹងហើយ share in group share in event ឬក៏ share on page your manage ហ្នឹងអញ្ចឹងមានន័យថាឥឡូវយើងចង់ share នៅក្នុង pageចុច like page មកយើងវាបង្ហាញ page របស់យើងហ្នឹងតើយើងមានចង់ដាក់នៅ page ណាអូខេយើងខ្ញុំចង់ដាក់ page នេះ Jimmy Tube video នេះហ្នឹងហើយ
តើមកអ្នកទាំងអស់គ្នាចង់ទៅសិក្សាអំពីអីអូខេយើងខ្ញុំគូពីចំណងជើងឡាយនេះមកនេះចូលមកប៉ះសោះឡាយនេះមកជាការស្រាយហ្នឹងហើយតើមកអ្នកទាំងអស់គ្នាអត់ត្រូវធ្វើអីទៀតទេហ្នឹងហើយចង់ tag អីក៏បានដែរ check អីក៏បានតើមកអ្នកទាំងអស់គ្នា post to Facebook បាទចុច post មកជាការស្រាយយើងrefresh page របស់យើងមើល refresh page ហ្នឹងចាំបន្តិចហ្នឹងហើយនេះចេញមកឃើញហ៎នេះវាចេញមកឃើញចាស់ស្នៅនេះយើងគេធ្វើបែបហ្នឹងណាឥឡូវយើងខ្ញុំបញ្ជាក់ម្ដងទៀតគឺរបៀបនៃការ share video ពី YouTube ហ្នឹងមកកាន់Facebook នឹងគេធ្វើបែបហ្នឹងអញ្ចឹងណាគេធ្វើបែបហ្នឹងអញ្ចឹងហាផ្ដាច់ copy link ហាផ្ដាច់ copy link មកណាចំណុចមួយទៀតនេះចំណុច YouTube យើងធ្វើអញ្ចឹងហើយហើយយើងចំណុចមួយទៀតខ្ញុំចង់ដាក់ក្នុង group អូខេចង់ដាក់ក្នុង group ដាក់មកអូខេចុចលើ Facebook នឹងដដែលតទៅមកឡាននេះយើងយកពាក្យតា group share in group អញ្ចឹង group យើងមានអីខ្លះវាយមក group បីខ្លះទេខ្ញុំអត់ចាំទេឥឡូវយើងសិនឆែកតិច YouTube នេះ YouTube ក្នុងក្រុមនេះមួយហ្នឹងដាក់ក្រុមហ្នឹងតមក say something សួស្តីបងបងសូមជួយផងโอเคខ្ញុំដាក់ជាក៏បានខ្ញុំដាក់ជានេះមកទស្សនីបងបងនេះជា VIDIQ មេរៀនសម្រាប់ Facebook Facebook Manager តោះទេសនាទាំងអស់គ្នាអូខេខ្ញុំដាក់បែបហ្នឹងហ្នឹងហើយខ្ញុំដាក់បែបហ្នឹងមកតើមកអ្នកទាំងអស់គ្នាចុចពាក្យ post to Facebook អូខេរួចរាល់ហើយយើងខ្ញុំទៅមើលយើងទៅមើល group របស់យើងមក group របស់យើងបោះហោះមិនហ្នឹងYouTube នៃ YouTube នេះខ្ញុំ open វាមកអូខេនេះឃើញខ្ញុំហើយនេះខ្ញុំបោះហោះមកវិញនេះអស់មកអញ្ចឹងនេះគឺមានន័យថាគឺបោះហោះមកដើម្បីក្រុមនេះគឺសើក្រុម YouTuber ហ្នឹងហើយដើម្បីជួយប្របាស់គ្នាបងប្អូនដៃគ្នាអញ្ចឹងណាអូខេអញ្ចឹងនេះចំណុចនេះគឺមានសារៈសំខាន់សម្រាប់អ្នកទាំងអស់គ្នាហើយមានសារៈសំខាន់ដើម្បីស្វែងរកនៅ viewer ហើយនឹងគេថា watch time រកមកហើយនឹង subscriber អូខេមួយទៀត Twitter ជាទូទៅ Twitter គឺនៅខាងបរទេសសូកេគឺចូលចិត្តយើងមានយើងត្រូវគួរបង្កើត account Twitter មួយទៀតយើង share ដល់ Twitter ទៅ blogspot គឺមានន័យថាសម្រាប់គេ research ហ្នឹងមានអ្នក research មានន័យថាចូលបរទេសឬក៏ថាខ្មែរយើងដែលភាគច្រើនចូលចិត្ត research ពេល research ទៅអាចទាំងប៉ះនៅ video មេរៀនរបស់យើងផងដែរអញ្ចឹងណាហ្នឹងសម្រាប់ blogspot អូខេវាមានច្រើនទៀត linkedin នេះក៏សម្រាប់អ្នកចំនួនទេអ្នករស់ទីទេអូខេអញ្ចឹងគឺបែបហ្នឹងណាគឺបែបហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាគឺត្រូវធ្វើបែបហ្នឹងពេលដែលអ្នកទាំងអស់គ្នាចង់ share video ពី YouTube ទៅពី YouTube ទៅ Facebook ណាមិនថា Facebook account មិនថា Facebook page ឬក៏ group ទេអ្នកត្រូវតែធ្វើបែបហ្នឹងដើម្បីឲ្យត្រូវគោលការណ៍របស់ក្រុមហ៊ុនទាំងពីរអញ្ចឹងណា
ហើយត្រូវក្រុមហ៊ុនរបស់ Facebook ផងហើយត្រូវក្រុមហ៊ុនរបស់ YouTube ផងអញ្ចឹងណាអញ្ចឹងជំហាននេះហើយជំហាននៃការ share video to website share video to social media ហ្នឹង social media ហើយនឹងការ share to Facebook នឹងហើយគឺជាចំណុចមួយដែលធ្វើឲ្យយើងកើននៅ view រក watch time បានលឿនហើយនឹង subscriber បានលឿនដែរអញ្ចឹងណាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេឬក៏ឡានមួយទៀតទៅគឺ email ហ្នឹងខ្ញុំឃើញដូចជាមានអឃើញនេះ messenger នោះនេះអត់មានបង្ហាញ messenger ទេអូខេត្រឹមមានតែ gmail ហ្នឹងអញ្ចឹងវាមាន social media ច្រើនអញ្ចឹង pinterest ក៏បានដែរអូខេអញ្ចឹងចង់ចំណុចនេះគឺមានសារៈសំខាន់ហើយអ្នកទាំងអស់គ្នាគឺជា channel របស់ខ្ញុំហើយអញ្ចឹងជួយនេះផងជួយ comment subscribe ឲ្យ share video នេះទៅកាន់មិត្តភ័ក្តិអ្នកទាំងអស់គ្នាដើម្បីស្វែងយល់ណាស្វែងយល់បន្ថែមតកតងទៅនឹងមេរៀននេះលំហទៅបោះដែរការរៀនបង្កើត business manager Facebook ហ្នឹងហើយអញ្ចឹងបើសិនបើគិតថាមានប្រយោជន៍ដល់អ្នកទាំងអស់គ្នាសូមជួយ subscribe ហើយនឹងមើលឲ្យបាន5នាទីឬក៏10នាទីសិនហ្នឹងហើយ5នាទីឡើងសិនណាបញ្ជាក់ម្ដងទៀត5នាទីឡើងចាំជួយចុច subscribe ហើយនឹងដាក់រូបសញ្ញាកណ្ដឹងផងអូខេអញ្ចឹងសរុបសេចក្តីមកវិញគឺវីដេអូនេះខ្ញុំចង់បង្ហាញអំពីទំនាក់ទំនងរវាង YouTube ហើយនិង Facebook ទី2ការ share វីដេអូពី YouTube ហ្នឹងគឺទៅ Facebook មិនថា Facebook account Facebook page ឬក៏ Facebook group អីទេអញ្ចឹងណាហើយបន្តទៀតគឺការ share វីដេអូ to website ទៅ website ហើយបន្តទៀតគឺការបង្ហាញការ share វីដេអូ to social mediaណា social media ហើយចំណុចដែលពិសេសមួយទៀតដែលអ្នកទាំងអស់គ្នាគិតថាគ្រប់គ្នាគឺចង់បាននោះគឺរក4000ម៉ោងហើយនឹងរក subscriber ហ្នឹងអញ្ចឹងការធ្វើបែបហ្នឹងគឺមានន័យថាយើងអាចនៅរកចំនួនម៉ោងបានហើយអញ្ចឹងណាមានន័យថាយើងបបាស់ដៃគ្នាទៅ Facebook group Facebook page ហ្នឹងគឺពេលចូលមើលទៅគេចុច link ចូលមើលទៅគេថាវីដេអូយើងមានប្រយោជន៍គេចុច subscribe ហើយនឹងពី share វីដេអូទៅមិត្តភក្តិជាតទៀតអញ្ចឹងណាអូខេអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំនឹងធ្វើវីដេអូថ្មីៗក្រោយទៀតតកតងទៅនឹង YouTube ហើយនឹង Facebook ហើយបើសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អីអាច comment ឬក៏ chat សួរខ្ញុំបានអញ្ចឹងណាអូខេខ្ញុំមានប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ